បាទលោកអ្នកនាងកញ្ញាជាទីមេត្រីការរៀបចំដំណើរឲ្យប្រជាពលរដ្ឋទៅទស្សនកិច្ចរាល់ចុងសប្តាហ៍នៅឯខេត្តមួយចំនួននៃភាគឦសាននេះអាចជាការឆ្លើយតបមួយចំពោះការធ្វើបាតកម្មតវ៉ាទាមទាររបស់ពលរដ្ឋខ្មែរជាពិសេសពលរដ្ឋខ្មែរដែលរស់នៅក្រៅប្រទេសមាននៅជប៉ុននៅកូរ៉េខាងត្បូងសហរដ្ឋអាមេរិកអូស្ត្រាលីឬនៅទ្វីបអឺរ៉ុបមានបារាំងឯជាដើមក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះការឆ្លើយតបទាំងនេះនឹងមិនបានធ្វើឲ្យពលរដ្ឋខ្មែរដែលមានសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិហើយនឹងការតវ៉ានោះពេញចិត្តពេញថ្លើមនៅឡើយទេពលរដ្ឋខ្មែរអាមេរិកកាំងជាឧទាហរណ៍មានគម្រោងធ្វើបាតកម្ម4-5លើកឯណោះនៅខែតុលាខាងមុខនេះគឺដូចខ្ញុំបានជម្រាបពីខាងដើមធ្វើលើកទី1នៅឯរដ្ឋធានី Washington នេះតែម្ដងគឺនៅថ្ងៃសុក្រទី11ខែតុលាបន្ទាប់មកទៀតលើកទី2នៅថ្ងៃទី14ខែតុលាដែរគឺនៅមុខស្ថានទូតខ្មែរនៅរដ្ឋធានី Washington តែម្ដងលើកទី3ធ្វើនៅឯប្រទេសជប៉ុននៅថ្ងៃទី19ខែតុលានៅប្រទេសជប៉ុននេះធ្វើលើកទី2ហើយបន្ទាប់មកទៀតនឹងលោកអ្នកនាងក៏ប្រហែលជាបានឃើញបានឮជាហោហែមកហើយពលរដ្ឋខ្មែរអ្នករស់នៅឯប្រទេសកូរ៉េខាងត្បូងនឹងបានធ្វើមហាបាតកម្ម2ដងផ្ទួនផ្ទួនគ្នាមកហើយនៅខែតុលានេះក៏នឹងគ្រោងធ្វើជាលើកទី3ទៀតគឺនៅថ្ងៃអាទិត្យទី27ខែតុលានេះជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានបទសម្ភាសន៍ផ្ទាល់មួយម្ដងជាមួយនឹងអ្នកដែលសមាជិកសំខាន់សំខាន់ក្នុងការរៀបចំឲ្យមានបាតកម្មនេះខ្ញុំបាទបានឃើញហើយទី1គឺលោករីគាលោករីគាគឺជាសមាជិកគណៈនាយកនៃចលនាខ្មែរដើម្បីប្រជាធិបតេយ្យខ្ញុំបាទសូមជម្រាបសួរលោករីគាបាទបាទជម្រាបសួរលោកជុនច័ន្ទបាទហើយមួយរូបទៀតគឺអ្នកស្រីថិតកំហ៊ុនអ្នកស្រីគឺជាប្រធានចលនាស្ត្រីនៃគណៈបកសង្គ្រោះជាតិនៃសហរដ្ឋអាមេរិកខ្ញុំបាទក៏សូមជម្រាបសួរដែរអ្នកស្រីកំហ៊ុនបាទបាទនឹងដូចខ្ញុំបាទបានជំរាបអញ្ចឹងការពិតនឹងតាំងពីធ្វើបាតកម្មតាំងពីមានការបញ្ចេញមតិតវ៉ាតាក់ទងនឹងគម្រោងរកស៊ីជួលហ៊ុនគ្នារវាងកម្ពុជាវៀតណាមនិងឡាវនៅឯខេត្តទាំង4នៃប្រទេសកម្ពុជានៅភាគឦសាននឹងមករដ្ឋាភិបាលហាក់ដូចជាឆ្លើយតបដែរប៉ុន្តែឆ្លើយតបជាសំខាន់ទី1នោះគឺឆ្លើយតបដោយការចាប់មនុស្សឆ្លើយតបទី2នឹងក៏ប្រើបុគ្គលម្នាក់ដែលតែងតួជាសង្ឃនឹងឲ្យទៅបកផ្លិតឲ្យទៅត្រួតពិនិត្យព្រំដែនអីចឹងទៅហើយទី3ដោយលោករីគាអ្នកស្រីទឹកកំហ៊ុនទឹកបានលឺហើយការឆ្លើយតបទី3នឹងគឺរៀងរាល់ចុងសប្តាហ៍នឹងគេដឹកមនុស្សម្ដុំ200នាក់អីចឹងទៅចុះឈ្មោះទៅដើម្បីឲ្យទៅមើលអញ្ចឹងទៅអាចជាភ័ស្តុតាងឲ្យបន្ទាប់មកទៀតគេថតវីដេអូទៅសុខគេរីចម្រើនតើឯណាព្រំដែននឹងអាចយើងឃើញស្រាប់ហើយទូទៅនឹងគឺថាគោលបំណងគឺប៉ុណ្្នឹងឯងដើម្បីថតយកមកឃោសនាវិញហើយទី4ជាចុងក្រោយនឹងលោកអ្នកនាងកញ្ញាហើយនឹងលោកវាគ្មិនក៏ប្រហែលជាលឺហើយគឺមានការប្រមូលលុយរេងគៀសលុយពីប្រជាពលរដ្ឋពីអ្នករកស៊ីធំដុំអីហ្នឹងថាយកទៅសាងសង់ហេដ្ឋារចនាសម្ព័ន្ធមានថ្នល់ស្ពានអីនឹងជាដើមនៅតំបន់ព្រំដែនតើការឆ្លើយតបទាំងប្រមាណនេះហេតុអីនៅតែមានការមិនពេញចិត្តហេតុអីក៏នៅមានការគ្រួងធ្វើបាតកម្មលើកជា2លើកនៅរដ្ឋធានី Washington នេះផងនៅមុខស្ថានទូតផងនៅជប៉ុនផងនៅកូរ៉េផងចាប់ដើមពីអ្នកស្រីទឹកកំហ៊ុនមុនគេបាទ
ចាជំរាបសួរសាជាថ្មីលោកជុនច័ន្ទបតបាហទើយបាក៏ទដូចជាជំរាបសួរដល់បងប្អូនទាំងអស់ដែលកំពុងតាមដានអស់ FA ទាំងអស់គ្នាចារូបភាពទាំងអស់នឹងដែលលោកជុនច័ន្ទបតក៏ដូចជាបងប្អូនទាំងអស់បានជ្រាបហើយបាទដែលលោកជុនច័ន្ទបតបានលើកឡើងមកនោះគឺវាមិនគ្រប់គ្រាន់ទេដោយសារតែរបបហ៊ុនសែនឪពុកនិងកូននេះគឺតែងតែលេងនយោបាយរបៀបហ្នឹងកន្លងមករហូតមកដល់ឥឡូវនេះគឺរងកែប្រែទេនៅនយោបាយដែលបន្លំភ្នែកប្រជាពលរដ្ឋទី1ទី2ទៀតតកតងទៅនឹងការរៃអង្គាសថាវិការចំពោះដើម្បីធ្វើនៅការអភិវឌ្ឍសម្រាប់ប្រទេសជាតិគឺមិនអាចគ្រប់គ្រាន់ទេការរៃអង្គាសថាវិការបន្តិចបន្តួចនឹងហើយការរៃអង្គាសថាវិការនោះគឺមិនអាចយកមកគ្រប់ដណ្ដប់នៅការអភិវឌ្ឍទូទាំងប្រទេសក៏ដូចជាទូទាំង4ខេត្តនឹងទេហើយទី3មួយទៀតគឺដោយសារតែយើងឃើញជ្រាបច្បាស់ថាការអភិវឌ្ឍនេះគឺមានលក្ខខណ្ឌក៏ដូចជាមានភស្តុតាងជាក់លាក់នៅក្នុងការដែលអភិវឌ្ឍធ្វើឲ្យបាត់បង់នៅបូរណភាពទឹកដីខ្មែរយើងដែលការអភិវឌ្ឍនេះគឺធ្វើឲ្យបំផ្លាញក៏ដូចជាបាត់បង់នៅធនធានធម្មជាតិក៏ដូចជាបំផ្លាញនៅបរិស្ថានបំផ្លាញនៅសម្បត្តិជាតិហើយយើងនឹងបាត់បង់ទៅបូរណភាពទឹកដីយើង4ខេត្តដែលមានខេត្តក្រចេះស្ទឹងត្រែងរតនគិរីជាដើមហ្នឹងអញ្ចឹងប្រវត្តិសាស្ត្រមានកន្លងមកដូចជាយើងមានការបាត់បង់កោះត្រល់ដីកម្ពុជាក្រោមគឺវាធ្វើឲ្យខូនខ្មែរយើងគ្រប់គ្នាមិនមែនក្នុងនាមជាគណបកមិនមែនក្នុងនាមជាអ្នកនយោបាយអីទេគឺក្នុងនាមនេះគឺយើងជាខ្មែរដែលខ្មែរគ្រប់គ្នាដែលយើងតែងតែឃើញរឿងនេះកើតឡើងដែលដំតាក់ទងនឹងគម្រោង CLV នេះធ្វើឲ្យយើងមានការឈឺចាប់ហើយយើងមិនចង់ឃើញប្រវត្តិសាស្ត្រដដែលដែលរបបហ៊ុនសែនឪពុកនឹងកូននេះគឺបានភន់ដល់ធ្វើបំភន់ភ្នែកប្រជាពលរដ្ឋទោះបីជាគាត់ខំបំភន់ប្រណាក៏ដោយក៏យើងមិនអាចទទួលយកបានដែរបើយើងអាចទទួលយកបានលុះត្រាតែការអភិវឌ្ឍទាំងឡាយណាដែលធ្វើឲ្យមានផលប្រយោជន៍ដល់ជាតិការអភិវឌ្ឍទាំងឡាយណាដែលមិនបាត់បង់នៅបូរណភាពទឹកដីនោះទើបយើងទទួលយកបានប៉ុន្តែការអភិវឌ្ឍដែលអភិវឌ្ឍឲ្យប្រជាពលរដ្ឋបញ្ចេញមតិមិនស្ដាប់ប្រជាពលរដ្ឋមិនយកមតិប្រជាពលរដ្ឋយកដាក់ដើម្បីធ្វើជាការអភិវឌ្ឍរួមនោះយើងមិនអាចទទួលយកបានទេព្រោះហេតុអីបានយើងថាមិនអាចទទួលយកបានពីព្រោះរយៈពេលកន្លងមកពីខែ7រហូតដល់ខែ8នេះនៅតាមដែលផុសតាំងជាក់លាក់របស់ Amnesty អង្គការ Amnesty គឺបានចាប់របស់ប្រជាពលរដ្ឋធម្មតាសាមញ្ញក្នុងនាមដែលគាត់បញ្ចេញមតិនោះចំនួនទៅដល់90បាទ99នាក់គឺច្រើនមែនទែនអញ្ចឹងយើងឃើញថានេះរបបនេះគឺមានការជាក់ស្ដែងច្បាស់លាស់ណាស់នៅក្នុងការដែលយកការអភិវឌ្ឍនេះគឺអភិវឌ្ឍធ្វើឲ្យប្រជាពលរដ្ឋខ្មែរយើងនឹងរងទុក្ខការអភិវឌ្ឍធ្វើឲ្យរាជខ្មែរនឹងទឹកភ្នែករាល់ថ្ងៃការអភិវឌ្ឍដែលបង្កើតនៅមហារីករ៉ាំរៃធ្វើឲ្យប្រជាពលរដ្ឋខ្មែរក៏ដូចជាប្រទេសខ្មែរបាត់បង់ទឹកដីចាស់បាទអរគុណអ្នកស្រីកំហ៊ុនខ្ញុំចង់ងាកមកលោករីគីវិញកន្លងមកនឹងឃើញយុវជននៅឯកូរ៉េខាងត្បូងពលករខ្មែរនៅកូរ៉េខាងត្បូងក្តីនៅជប៉ុនក្តីនឹងការរៀបចំធ្វើបាតកម្មនឹងគឺជាការរួមកម្លាំងគ្នារវាងពលរដ្ឋខ្មែរហើយនឹងដែលរស់នៅប្រទេសកូរ៉េខាងត្បូងឬមួយក៏នៅជប៉ុននឹងរួមជាមួយនឹងពលករចំណាក់ស្រុកក៏ប៉ុន្តែឥឡូវនេះឃើញលេចមុខលោករីគីនឹងតំណាងឲ្យចលនាខ្មែរដើម្បីប្រជាធិបតេយ្យ KMD នឹង
ចូលរួមដែរតើវាមានទំហំប៉ុណ្ណាមានសន្ទុះប៉ុណ្ណានៅពេលដែលឥឡូវនេះ KMD ចលនាខ្មែរដើម្បីប្រជាធិបតេយ្យនេះហក់ចូលទៅក្នុងការរៀបចំបដកម្មប្រមាណលើខាងមុខនេះដូចខ្ញុំបានជម្រាបឡើងវិញអញ្ចឹងបើតាមមើលទៅនឹងមាន4លើកនៅក្នុងខែតុលានេះ11នៅថ្ងៃ11តុលា Washington រដ្ឋធានី Washington 11តុលានេះ14តុលានៅរដ្ឋធានី Washington ដែរនៅមុខស្ថានទូតបន្ទាប់មកទៀត19តុលានៅឯប្រទេសជប៉ុនហើយ27ដុល្លារនៅឯកូរ៉េខាងត្បូងបាទសូមអញ្ជើញលោករីគាបាទជម្រាបសួរលោកជុនច័ន្ទបុត្រជម្រាបសួរដល់បងប្អូនជនរួមជាតិពីចម្ងាយផងដែរមុននឹងឈានទៅដល់ចំណុចសំណួរនេះខ្ញុំសូមរំលឹកផងដែរយើងនៅមានព្រឹត្តិការណ៍2នៅក្នុងខែ9នេះថ្ងៃសៅរ៍នេះថ្ងៃទី7នៅ Stockton បងប្អូនទៅចូលរួមឲ្យបានច្រើនគ្នានៅសល់ពេល3ថ្ងៃទៀតទេហើយមួយអាទិត្យក្រោយមកគឺថ្ងៃទី14បាទនៅ Long Beach ជាលើកទី2បាទថ្ងៃទី14នៅខែកញ្ញានេះនៅឡងប៊ីជជាលើកទី2ហើយយើងទៅចូលរួមឲ្យបានច្រើនកកបងប្អូនដោយសារតែនេះជារឿងជាតិជារឿងជាតិគឺជារឿងយើងទាំងអស់គ្នាគ្មានគណៈបកនយោបាយណាទេគឺជារឿងខ្មែរនិងខ្មែរដែលមានការបារម្ភព្រួយហើយខ្ញុំសូមធ្វើការកែបន្តិចត្រង់ថានៅរដ្ឋធានី Washington នេះយើងមានបាតកម្ម4ថ្ងៃថ្ងៃទី11មាន14ថ្ងៃណាបាទបាទ4ថ្ងៃគឺថ្ងៃសុក្រថ្ងៃសៅរ៍ថ្ងៃអាទិត្យថ្ងៃច័ន្ទអូអញ្ចឹង11 12 13 14តែម្ដងបាទបាទរះយកតែម្ដងហ្នឹងហើយខ្ញុំទៅតាំងពីថ្ងៃពហុទៅថ្ងៃអង្គារបាទខ្ញុំមកវិញបាទស្រីកពុនក៏ដូចគ្នាហើយត្រង់ចំណុចនេះយើងឃើញថាបងប្អូនខ្មែរខ្ញុំមិនមានទូនាទីអ្វីសំខាន់នៅក្នុងប្រទេសដតេទីក្រៅពីសហរដ្ឋអាមេរិកទេគ្រាន់តែជាអ្នកសម្របសម្រួលជួយប៉ុន្តែអ្នកដែលមានទួលនីតិសំខាន់នោះគឺយុវជនយើងនៅជប៉ុនឬក៏នៅកូរ៉េគាត់ជាអ្នករៀបចំមិនមែនយើងជាអ្នករៀបចំទេយើងជាអ្នកជួយសម្របសម្រួលជួយផ្ដល់ជាគំនិតខ្លះខ្លះជាញាតិជាអីប្រសិនបើគាត់ត្រូវការឲ្យយើងធ្វើប៉ុន្តែពួកគាត់ជាអ្នកសម្រាប់កិច្ចការទាំងឡាយទាំងពួងដែលកំពុងតែរៀបចំប្រជុំគ្នាជ្រើសរើសរកថ្ងៃទីឲ្យប្រកាសនោះថ្ងៃទីមិនទាន់ប្រកាសនៅឡើយដោយសារតែគាត់អត់ទាន់បានប្រជុំគ្នាហើយនឹងថ្ងៃនឹងទីកន្លែងប៉ុន្តែយើងនឹងធ្វើនៅដោយលោកចាត់ចែងបន្តលើកមកត្រឹមត្រូវហើយគឺនៅ3កន្លែងធំធំហ្នឹងសហរដ្ឋអាមេរិកជប៉ុនហើយនឹងកូរ៉េហើយចំពោះបងប្អូនដែលនៅខ្ញុំសូមកាត់ប្រសាសន៍នេះមួយធ្វើបែបតែខ្ញុំអាចដឹងចម្លើយហើយក៏ដោយចុះនៅឯប្រទេសថៃក្បែរប្រទេសកម្ពុជាមានពលករខ្មែររាប់លានអ្នកនៅទីនោះហេតុអីបានជាមិនទៅធ្វើបែបតែខ្ញុំដូចខ្ញុំបានជម្រាបខ្ញុំអាចដឹងចម្លើយបើគាត់ខ្ញុំចង់បញ្ជាក់ជាមួយនឹងលោករីគាបន្តិចតាមពិតនោះយើងចង់ណាស់បាទ2លានអ្នកជាងប៉ុន្តែដោយសារតែរដ្ឋាភិបាលថៃនេះខុបខិតជាមួយនឹងរដ្ឋាភិបាលខ្មែរយើងមិនចង់ដាក់ទម្ងន់ថាខុបខិតទេប៉ុន្តែយើងនិយាយថាទីត្រូវគ្នាដាក់លើកលោកថាក់សិនជាទីប្រឹក្សារបស់លោកហ៊ុនសែនឥឡូវនេះកូនថាក់សិនបានឡើងកាន់តំណែងអញ្ចឹងអ្វីដែលទាំងឡាយទាំងពួងនៃការរួមស្រុកខ្មែរទោះបីពលករមានច្បាប់ប្តីអត់មានអត់និយាយពីរឿងខ្លួនគាត់ក៏ធ្វើបែបញញើតបែបខ្លាចអញ្ចឹងប៉ុន្តែក្នុងចិត្តក្នុងបេះដូងរបស់គាត់គឺបើគាត់បានប្រឆាំងរួចទៅហើយគាត់មិនគ្រប់គ្រងនៅគម្រោង CLVDTA នឹងទេគឺជាគម្រោងកាត់អង្គន់ប្រទេសកម្ពុជាឲ្យទៅសត្រូវសួរពួយដែលជាតកូលក្បត់ជាតិនេះបានធ្វើក៏ឃ្លើនក៏ឃ្លើនបន្តឥតឈប់ឈរហើយដូច្នេះពួកគាត់ឈឺចិត្តហ่ะបាទឈឺចាប់ដោយអ្នកស្រីកំហ៊ុនលើកមកនេះមិនធម្មតាទេលោកជនចាត់បត4ខែហ្នឹងបើសរុបផ្ទៃដី4 47000គីឡូម៉ែត្រការ៉េច្រើនណាស់
ហើយយើងស្ដាយសាច់ឈាមស្រស់សាច់ស្រស់ឈាមស្រស់ដែលដូនតាយើងបានពលីជីវិតតាំងពីកកើតមាតុភូមិកម្ពុជានឹងមកលើទឹកដីមួយដ៏មហាសាលមានទ្រព្យមហាសាលទឹកដីមាសទឹកដីពេជ្រទឹកដីរ៉ែធម្មជាតិឈើកញ្ញូងឈើកញ្ញូងបេងនាងនួនឈើប្រណិតប្រណិតដែលគេជញ្ជក់មាត់ចង់បានក្រៃពន់ពេកណាស់ប៉ុន្តែផ្ទុយទៅវិញតកូលបាត់ជាតិតពួយដល់កូនដល់ឪនេះពីឪដល់កូននេះបានកង្កន់ដូចជានំខេកនៅពេលដែលលោករិគាបានលើកឡើងអំពីធនធានធម្មជាតិអំពីការសម្បូរធនធានធម្មជាតិមានព្រៃឈើលោករៀបរាប់តាំងពីកញ្ញូងតាំងពីអីឡើងមកនេះនៅពេលដែលយើងផ្សាយប្រហែលថ្ងៃនេះតកតងអំពីរឿង CLV នេះមានអ្នកស្ដាប់ម្នាក់បានសរសេរសារមកថាសូមឲ្យអាស៊ីសេរីនឹងលើកពីចំណុចនេះផងដូច្នេះខ្ញុំនឹងលើកចំណុចនេះនៅក្នុងកិច្ចពិភាក្សានៅថ្ងៃក្រោយទៀតប៉ុន្តែគ្រាន់សូមបង្ហើបបន្តិចដែលហេតុថាដែលលោករីគីបានលើកមកហើយអ្នកដែលទៅសេមកនឹងបានលើកបែបនេះថាលោកចន្ទបុត្រគិតមើលហេតុអីបានត្រូវការទៅរេងគៀសលុយប្រជាពលរដ្ឋដើម្បីទៅអភិវឌ្ឍនៅតំបន់ហ្នឹងអភិវឌ្ឍនឹងមានន័យថាទៅសង់សង់អីហេតុថារចនាសម្ព័ន្ធហ្នឹងគេបានលើកឡើងថាចុះការដែលរដ្ឋាភិបាលបានផ្ដាល់ដីសម្បទានសេដ្ឋកិច្ចនឹងទៅឲ្យក្រុមហ៊ុនរាប់រយក្រុមហ៊ុនជួលដល់99ឆ្នាំអីជាដើមនឹងលុយនឹងយកទៅណានេះជាចិត្តសំណួរដែលគេចោតសួរហើយចុះកាប់ព្រៃនឹងយកលុយទៅណាហើយចុះការដែលរកស៊ីជីកមាសជីកត្បូងជីកអីនឹងជាមួយនឹងក្រុមហ៊ុនចិនផងក្រុមហ៊ុនអូស្ត្រាលីផងលុយនឹងយកទៅណាអ្នកដែលសរសេរសារមកនឹងគាត់ដឹងទៀតថាតាមពិតនឹងនៅក្នុងច្បាប់នៅពេលដែលប្រាក់បានពីការអភិវឌ្ឍមានន័យថាការជួលដីសម្បទានសេដ្ឋកិច្ច99ឆ្នាំអីនឹងជាដើមការរកស៊ីត្បូងការរកស៊ីមាសអីជាដើមនឹងបើធ្វើនៅលើទីតាំងម្ចាស់ទីតាំងនឹងបានផលច្រើនជាងគេក្នុងការទៅអភិវឌ្ឍតំបន់នឹងហើយទីបំផុតចោតជាសំណួរថាចុះនៅពេលដែលយកតំបន់នឹងយកទៅរកស៊ីអីជួលដីអី99ឆ្នាំអស់រាប់30 40ក្រុមហ៊ុនអស់រាប់មើលរាប់សែនហិកតានឹងលុយនឹងយកទៅណាហេតុអីក៏ត្រូវមកសកត់ក៏ប្រជាពលរដ្ឋនាំគ្នាឲ្យចូលលុយហើយត្រូវថតដើម្បីឲ្យគេឃើញនឹងទៀតនោះអានេះតកតងទៅនឹងអ្វីដែលលោករីគីបានលើកឡើងនេះហើយយើងនឹងភាសាជុំវិញរឿងនេះឲ្យលំអិតនៅក្នុងកម្មវិធីក្រោយទៀតគ្រាន់សូមបង្ហើបតែប៉ុណ្្នឹងឯងយើងនឹងទីជែកគ្នាលំអិតមែនតើអំពីថាតើលុយនឹងយកទៅណាតើការធ្វើសម្បត្តិសេដ្ឋកិច្ចការជីកត្បូងការជីកមាសនឹងបានចំនួនប្រមាណហើយលុយនឹងទៅទៅណាបានត្រូវការយកលុយពីប្រជាពលរដ្ឋហើយត្រូវការទៅរកស៊ីជួលហ៊ុនជាមួយបរទេសសូមជឿជាក់ចុះលោករីគីសូមទោសបាទខ្ញុំបាទលឺសារនឹងទេលោកជនចន្ទវត្តហើយក៏បងប្អូនជនជាតិមិនបានលឺសារតែខ្ញុំបានទៅឃើញផ្ទាល់ខ្ញុំទៅរដ្ឋាភិបាលខ្លួនឯង2ដងហើយខ្ញុំឃើញខ្ញុំទិញរបស់អនុសាវរីយ៍មានពេជ្រខៀវស្អាតណាស់ហើយយកមកសហរដ្ឋអាមេរិកនេះហើយនឹងឃើញដើមឈើប្រណិតប្រណិតមែនទែនដែលគេពេលនោះ2005និង2013គេកំពុងតែ8ឆ្នាំក្រោយមកគេនៅតែបន្តកាត់ដដែលឡើងពីទៅលើក្រោយនេះពីឥឡូវនេះប្រហែលជាចង់រលាយអស់ទៅហើយដោយសារតែអ្នកដែលបំផ្លាញជាតិយកមកដឹកនាំហើយខ្ញុំសូមលើកពីចំណុចពី3ចំណុចហ្នឹងបងប្អូនដោយសារតែពេលវេលាសំខាន់ហើយក៏ចង់ឲ្យបងប្អូនជនជាតិយល់ដែរថាបច្ចុប្បន្ននេះដូចយើងឮក្នុងអាស៊ីសេរីបានរាយរាប់ពីចំណុច4ការឆ្លើយតបរបស់រដ្ឋាភិបាលខ្ញុំសូមធ្វើបកស្រាយមួយចំណុចមួយចោះយើងមានចាំទេនៅទីនៅក្រុងខេត្តកោះកុង
នៅនៅរៀមពេលនោះយើងដឹងហើយថារដ្ឋាភិបាលបានខុបខិតគ្នាជាមួយចិននឹងដាក់ទ័ពមូលដ្ឋានទ័ពយោធានៅជុំនៅនៅរៀមហើយពេលនោះឯងគឺលោកផៃសិផានអនុពាករដ្ឋាភិបាលគណៈទីតីការគណៈរដ្ឋមន្ត្រីពេលនោះគឺធ្វើបែបនេះដែរដឹកប្រជាពលរដ្ឋឲ្យទៅមើលទាំងឡានបើសទាំងឡានបើសហើយឲ្យទៅមើលទៅថាអ្នកកសែនអីហ្នឹងគេថាគេគ្មានធ្វើស្អីមូលដ្ឋានសក្តិសម្រាប់ចិនអីទេប៉ុន្តែមើលប្រមាណឆ្នាំក្រោយមកគឺថាអ្វីជារឿងពិតវាចេញទៅយ៉ាងម៉េចនេះជាមធ្យោបាយបោកមួយទៀតហ่ะបងប្អូនកុំភ្លេចកុំភ្លេចប្រវត្តិសាស្ត្រនៅជន់ដានដដែលដដែលបាទខ្ញុំបកមកវិញរឿងធ្វើបាតកម្មហើយយើងដឹងហើយថាក្នុងពេលដែលយើងបងប្អូនកំពុងតែចូលរួមបាតកម្មនេះមិនថានៅទីណាទេគឺការគម្រាមឆ្លងដែននេះនៅតែមានបន្តនៅតែមានបន្តហើយបងប្អូនកុំភ្លេចថានៅពេលដែលយើងកំពុងតែធ្វើបាតកម្មគេក៏គម្រាមចាប់បងប្អូនយើងនៅក្នុងស្រុកដែរប៉ុន្តែ99នាក់ដូចអ្នកស្រីកំពុងលើកមកតាម Amnesty International ដែលបានរាយការណ៍មកនេះវាអាចលើនឹងថែមទៀតប៉ុន្តែយើងកុំភ្លេចកុំភ្លេចពួកបរិស្ថានរបស់យើងដែលកំពុងតែជួបរងគ្រោះនោះ5នាក់ហើយនឹងអ្នកតវ៉ាផ្សេងផ្សេងទៀតដូចជាលោកស្រុនស្រនអ្នកដែលបង្រៀនគ្រូបង្រៀនសន្តិសញ្ញាក្រុងប៉ារីសឬក៏អ្នកដតៃទៀតមកចាប់បន្តនេះគឺអត់ឈប់ទេបាទខ្ញុំបាទអរគុណណាស់ដែលបានលោករីគាឬសូលោករីគារៀបរាប់ថាការធ្វើបាតកម្មនេះធ្វើយ៉ាងណាក៏ដោយក៏មិនបំភ្លេចយុវជនទាំង5រូបហើយនឹងអ្នកដែលជួយបង្ហាត់បង្ហាញអំពីកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនេះជាដើមហើយដហេតុតែពេលវេលាខ្លីខ្ញុំបាទក៏នឹងមានឱកាសច្រើនទៀតអាចនឹងជួបជាមួយនឹងលោករីគាជាមួយនឹងអ្នកស្រីថិតកំភុនផ្ទាល់តែម្ដងនៅពេលដែលអញ្ជើញមក4ថ្ងៃនៅរដ្ឋធានី Washington នេះប្រកាសជាយើងនឹងជួបគ្នាហើយមុននឹងបាតកម្មនេះទៀតសោតខ្ញុំបាទក៏នឹងអញ្ជើញលោកស្រីទាំងពីររូបនឹងឡើងមករៀបរាប់ជាបន្តទៅទៀតឥឡូវនេះគ្រាន់តែជាសេចក្តីផ្ដើមប៉ុណ្្នឹងសិនខ្ញុំបាទនៅមានព័ត៌មានច្រើនទៀតដូច្នេះខ្ញុំបាទសូមអរគុណលោករីគាអរគុណអ្នកស្រីទឹកកំហ៊ុនតាប៉ុណ្ណេះយើងនឹងជួបគ្នាអាទិត្យក្រោយអាទិត្យក្រោយទៀតបាទហើយនឹងជួបគ្នាផ្ទាល់តែម្ដងនៅរដ្ឋធានី Washington បាទអរគុណសូមអរគុណសូមជម្រាបលាចា៎